ម៉ែជីព្រះព្រំធំអង្គចាម៉ែជីទេវតារៀងសាគូម៉ែថ្នាក់ក្នុងស្នាយក្បែរបុតស្នូនប្រងថែធូននួនពិសីម៉ែតែងតស៊ូប្ដូរជីវិតម៉ែមានដួងចិត្តពិតភក្ដីម៉ែស្រឡាញ់កូនលើសអ្វីអ្វីគីម៉ែសាយល្អក្រៃថ្លៃជាងពេជ្រម៉ែហ៊ានលះបង់អ្វីទាំងអង្ម៉ែពិតជាស្មងមិនកែគិតពីកូនមិនដែលភ្លេចម៉ែល្អជាអ្នកចំពោះកូនម៉ែគឺជាព្រះល្អពេកក្រៃម៉ែដូចឆ្នៃថ្លៃមិញស្ងួនម៉ែជាព្រះរុងរបងកូនម៉ែដូចជាក្បងជួយកូនថ្លៃម៉ែតែងការពាររងាក្ដៅពីកូនគ្មានពេលស្បាយ